ចប់ហើយការជជែកឡើងវិញលើចំណុចមិនឯកភាពគ្នាលើការកែប្រែច្បាប់បោះឆ្នោតនោះគឺការពិរោះស៊ីថ្ងៃច័ន្ទទី16កុម្ភៈក្រុមការងារចរចាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបគ្នាជជែកលើចំពុកទី7និងចំពុកទី8នៃច្បាប់បោះឆ្នោតតំណាងរាស្ត្រដែលមានដល់2ចំពុក ចំណុចមិនឯកភាពគ្នាក្នុងចម្ពោះទី7និងចម្ពោះទី8រួមមានការកំណត់ពីសិទ្ធិអំណាចរបស់មន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីតុលាការមិនអោយចូលរួមក្នុងសកម្មភាពយុទ្ធនាការឃោសនាបោះឆ្នោតការកំណត់ពីរបាយការណ៍ថាវិការចំណូលចំណាយរបស់គណៈបកនយោបាយនៅពេលឃោសនានិងការកំណត់អោយសង្គមស៊ីវិលកុំផ្ដល់បទសម្ភាសន៍អត្ថាធិប្បាយបរិហារលើគណៈបកនយោបាយនិងបេក្ខជនក្នុងពេលឃោសនាបោះឆ្នោតគណៈបកសង្គ្រោះជាតិ តាមរយៈលោកគួយមុនរឿនចង់ឲ្យហាមឃាត់កងកម្លាំងប្រដាប់អាវុធនិងមន្ត្រីតុលាការមិនឲ្យចូលរួមក្នុងសកម្មភាពឃោសនាបោះឆ្នោតទោះបីជាក្រៅម៉ោងធ្វើការក៏ដោយរីឯមន្ត្រីរាជការស៊ីវិលនិងអាជ្ញាធរមូលដ្ឋានអាចចូលរួមក្នុងសកម្មភាពឃោសនានៅក្រៅម៉ោងធ្វើការដោយការកំណត់ក្នុងច្បាប់ចាស់ប៉ុន្តែចំណុចនេះត្រូវបានលោកប៊ិនឈិនប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាបដិសេធដោយសម្អាងថាជាសិទ្ធិនយោបាយព្រោះថាកងកម
ដោយធ្វើបទសម្ភាសន៍ឬអត្ថាធិប្បាយណាមួយប៉ះពាល់ទៅដល់គណៈបកនយោបាយនិងបេក្ខជនណាម្នាក់ក្នុងពេលយុទ្ធនាការឃោសនាបោះឆ្នោត ប៉ុន្តែគណៈបកសង្គ្រោះជាតិចង់ឲ្យកំណត់ថាសង្គមស៊ីវិលមានសេរីភាពលើការផ្ដល់ព្រមភាសនិងលើកបង្ហាញពីភាពមិនប្រក្រតីនៅថ្ងៃបោះឆ្នោតថ្ងៃរាប់សន្លឹកឆ្នោតនិងពេលប្រកាសលទ្ធផលបោះឆ្នោតក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជាមិនចង់ឲ្យលើកលែងដូច្នេះហើយថាសង្គមស៊ីវិលត្រូវតែមានជំហរឯករាជ្យអព្យាក្រឹតទាំងពេលឃោសនាពេលបោះឆ្នោតរាប់សន្លឹកឆ្នោតនិងនៅថ្ងៃប្រកាសលទ្ធផលបោះឆ្នោត ចំណែកក៏ដោយក្រុមការងារគណៈបកទាំងពីរនឹងជួបគ្នាបន្តទៀតនៅរសៀលថ្ងៃសុក្រទី20ខែកុម្ភៈដើម្បីបូកសរុបចំណុចមិនត្រូវរើគ្នាលើការកែប្រែច្បាប់បោះឆ្នោតដូចជាការកំណត់អាសនៈរដ្ឋសភាររយៈពេលឃោសនាបោះឆ្នោតសិទ្ធិអំណាចរបស់មន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធមន្ត្រីតុលាការនិងអង្គការសង្គមស៊ីវិលជាដើមរាល់ចំណុចមិនឯកភាពទាំងនោះត្រូវបញ្ជូនទៅកាន់ថ្នាក់ដឹកនាំកំពូលគណៈបកទាំងពីរជាអ្នកសម្រ